đôi bọn ông chia bôi rót môi chùm nôn chân tha lục bù phan và nãy ăn chết mắc kê thế ấy mà tam chia bát đừng tam vi và hà không mê nhỉ đôi khi nhóm nhỉ à mà chú lùa chùm môi không mê nhỉ à ăn chết mắc mà hà chôn thế ấy à cha hoi mà tam trong vay trong tiệc gặp liêng trong vay nhẹ là sai không mê đôi bộ nhóm nhỉ lục bù khơi nhóm đi chùm ráo lục bù cua tại chui quan tro đằng xa to tư mình mê lục bù an ấy tè gặp liêng an ấy ok tại sao ấy tại sao chồng ngư chẳng nên tại sao chồng ngư chẳng nên mà bà lục bu mình chẳng nên mấy lục bu mau tạm tờ chia bát TV Facebook chẳng lục bu như vậy láng thay lục bu đi con không đây sao nè bà lục bù đi côn không nên tháp nào men bụng nhưng thật tua vô hôi còn tay lục bù tay mơ bị lục bù sạch xe mà đong tay thả tao đi côn không nên tháp nào rứa có đi côn không nên chọn lịch nâng cũng tích cháu đem đồng dây láng sợ bụng nhóm lại nhung nhung là nâng đi côn không nên tháp nào đây đi côn không nên tháp nào đây dây láng ok bật TV Facebook à nâng đi côn không nên tháp nào đây đi côn không nên tháp nào lục bù cua tay này dây ông pi chấm nói khóa khát là bỏ bộ khuyên đã bây bộ khuyên cái đầm râu mẹ lục bu láng tha bộ khuyên trên nhạc nhu nhung tha bộ khuyên trên nhạc si chân nuôn sở xê bò đầm yên tha bộ khuyên cứ chia nhạc bầm bôl sẵng cung anh đang đi con không đây tha bản á đây ấy dây láng bầm miên láng bọc láng trong tè gặp liêng kê vấp lăng nâng lục bù mà đứa cha đại cô ấy không group này lục bù đó cầm rú à cọ đó không mình chầm non cọ ấy nâng ấy bà khinh nhung bà nhung thưa ca miên mình tray đôi lục bù nhưng mình thưa ca chỉ mũi thế mình tray vấp lăng ăn prau bơ hơn xa mình tray ấy cái vấp lăng ăn tia vấp lăng ăn quay lục bù ca muốn được lo thưa mình tray đây đại sao ta lục bu treo chai ăn lang ăn bánh ăn lang ăn té nó mang kê phải chúc ca nghe chia mình tray rồi bọc bu nơi xuống mà tay nữa nghe bập lăng mò bập lăng sao tập bậc ca chia xa thay xa chia xa thiền á ní sọc không ai tên lục bu đại kê ở tay chạm lục bu bên nơi sọc kê tay chạm bắt ai lục bu ban miên cầm rốn trong màu vay khi nhom bắt tao hôi lục bu sợ xuống hổ té nhom nơi nè lục bu sợ bậc ca hổ té nhom nơi nè lục bu ban bậc ca chia xa thiền á tha nâng mau tia gặp liêng nhóm tha nâng mau pra pra hầm bơ hơn xa lên nhóm nâng lục bú trở đây lục bú sẽ tập bạch trắng đánh khát bê khắc lục bú đau tua ai bạch trắng đánh khát bộ đại pra pra hầm bơ hơn xa lên lục bật đất xôi dưới đến cho lục bú lực môn trong tia gặp liêng nhóm lục bú mà chá nó nâng ọt pra pra hơn xa đây lục bú ọt pra pra hơn xa đây hỏi mà tha nhóm nâng mà tha nhóm nâng mà chích chích rương đầy mọi ngọt bạch hào cho lục bu chích cửa cái rương nhóm cửa lo màu nâng à nâng mạch vinh công viên mô tả nạp hiệp lưu khuôn anh bê tu nhóm giấy ai bây mất mà xong tô phong bà khi nhóm khô vô nhóm đã khúc cho nhóm giấy mà phụ ấy khi ông trom lên bán hơi về thoảng mình men chỉ lược ti muối tê cho ra ăn lược cho ra ăn xa mà hơi khi ông trom lên bán hơi nhưng về thoảng trong vô nhưng đã cục trong vô nhưng ta sẽ lắp trao trong vô nhưng từ nay vô từ khi ông trom lên bán này phụ ấy cho ra ăn lược cho ra ăn xa về hơi miên bầm non ấy miên bầm non trong bầm plan của nhau men miên bầm non trong bầm plan của nhau men p để khơi của nhau lút lo mình sẽ bài chất men trong một cái đất truôi nâng trong một chọn lấy truôi nâng trong một cặp bầm plan tam chơ đây cầm bông là lút lo nâng men to tại khơi TV Facebook là lấy ban lục bu sẽ bài chất men cầm nứt lục bu tầng óc cứ mình men ri côn nằm bay sát tháp nà tê cầm nứt lục bu hơi nâng bạ bộ nâng crom nó bao lục bu mình men ri côn nằm bay sát tháp nà tê
ខ្ញុំមើលឃើញច្បាស់ណាស់រាល់ការសរសេររបស់លពូមួយមួយទាំងការនិយាយទាំងការសរសេរគឺគំនិតរបស់លពូនិងប៉ពួកនិងក្រុមរបស់លពូគឺចង់បំផ្លាញ TV Facebook គឺចង់កំទេច TV Facebook ចោលតែម្ដងបើលពូគ្រាន់តែចង់រិះគន់ក្នុងនៃស្ថាបនាមែនណាលពូគួរតែទូរស័ព្ទមកខ្ញុំឬក៏សរសេរពីចំណុចខ្វះខាតរបស់ខ្ញុំមិនមែនបបឡើងលពូថាញក់ពួកខ្ញុំនឹងញុះញង់សូមឲ្យសមត្ថកិច្ចធ្វើការទៅតាមនីតិវិធីច្បាប់មិនមែនបបឡើងលពូគំរាមមករត់ទះកំភ្លៀងខ្ញុំមកប្រើប្រាស់ហិង្សាដាក់ខ្ញុំទេអានឹងជាមនុស្សចាស់គំរូដែរអីបើលពូសរសេរបានដូចអ្នកនាងធីសវណ្ថាអីគេសុំទោសកញ្ញាធីសវណ្ថារីគុណខ្ញុំក្នុងនៃស្ថាបនាអញ្ចឹងខ្ញុំសុំទោសបានទៅហើយបើខ្ញុំខុសឃើញខ្ញុំសុំទោសកញ្ញាធីសវណ្ថាខ្ញុំមិនមែនខ្លាចអ្នកនាងអីគេកញ្ញាធីសវណ្ថាប៉ណ្ដឹងខ្ញុំទេប៉ុន្តែកំហុសអចេតនារបស់ខ្ញុំដែលខ្ញុំនិយាយទៅវាខុសដោយអចេតនាអញ្ចឹងខ្ញុំដឹងកំហុសខ្ញុំសុំទោសព្រោះអីខ្ញុំជាជនជាតិខ្មែរកញ្ញាធីសវណ្ថាក៏ជាជនជាតិខ្មែរបាទខ្ញុំខុសខ្ញុំសុំទោសបាទព្រោះអីវប្បធម៌ខ្មែរយើងគឺការសុំទោសនឹងគឺសំខាន់ណាស់នៅពេលដែលខុសតែលោកពូវិញនិយាយខ្ញុំម្ដងវបឡើងរត់ទៀះកំភ្លៀងវបឡើងចោលប្រកាន់ខ្ញុំស៊ីឈ្នួលវបឡើងចង់ថាពួកខ្ញុំនឹងជាអ្នកញុះញង់វបឡើងចង់ឲ្យគេបិទ TV Facebook ខ្ញុំវបឡើងចង់ជន់ប្រលិច TV Facebook ខ្ញុំតើឲ្យខ្ញុំទៅសុំទោសលោកពូយ៉ាងម៉េចបើលោកពូមានបំណងចង់បំផ្លាញពួកខ្ញុំនេះចុះបើសិនជាខ្ញុំមានបំណងចង់បំផ្លាញលោកពូវិញអើលោកពូគិតមិនខ្ចលោកពូនឹងតបតដូចគ្នាដោយការពីមុនខ្ញុំអត់តបតអញ្ចឹងដោយសារតែខ្ញុំទ្រាំហើយទ្រាំទៀតខ្ញុំគិតថាខ្ញុំជាក្មេងខ្ញុំមិនចង់ទៅតតាំងជាមួយនឹងលោកពូដែលជាមនុស្សចាស់ទេតែលោកពូប្រមាថខ្ញុំអាមឹងហៅខ្ញុំសិតតែអាក្មេងពៀលហៅខ្ញុំសិតតែអាសំរាមហៅក្រុមការងារខ្ញុំហៅឪពុកខ្ញុំហៅពួកអាធីវី Facebook សិតពួកអាសំរាមអញ្ចឹងក្រុមការងារ TV Facebook ទាំងអស់ពួកឯងហាសម្រាមអញ្ចឹងមានតាំងពីឪពុកខ្ញុំមានតាំងពីពុននាយកមានតាំងពីក្រុមការងារខ្ញុំទាំងអស់អានឹងលពូគិតម៉េចលពូធ្វើជាមនុស្សចាស់មិនផ្ដោតគំរូដល់ល្អឲ្យក្មេងមិនហ្នឹងវបឡើងវាយវបឡើងកាប់វបឡើងបាញ់វបឡើងគំរាមវបឡើងពមៀនឥឡូវមានបងប្អូនប្រជាពលរដ្ឋដែលកំពុងឲ្យមើលខ្ញុំជិត 3,000 នាក់នេះតើមានបងប្អូនប្រជាពលរដ្ឋប្រមាណនាក់តែគាំទ្រនៅការប្រើប្រាស់ពាក្យសម្ដីរបស់លោកពូផានវណ្ណៈជួយខមមិនម្នាក់មួយមកបើខ្ញុំខុសខ្ញុំទទួលយកជួយខមមិនម្នាក់មួយមកថាតើអ្នកណាគេគាំទ្រអំពើហិង្សារ៉ៃលោកពូផានវណ្ណៈនឹងអួតថាខ្លួនឯងស្អប់ការប្រើប្រាស់អំពើហិង្សាចុះលឹកមុនលោកពូបាទចុះលឹកមុនលោកពូមកគម្រាមរោមកវាយខ្ញុំមករត់ទៀះកភ្លៀងខ្ញុំដល់ផ្ទះដល់អីអានឹងយ៉ាងម៉េចវិញអានឹងអត់ប្រើប្រាស់ហឹង្សាខ្ញុំឃើញតាបងប្រស្រីមើលគាត់ថាគេច្រើនបងឯងម្នាក់ឯងមិនឈ្នះគេទេមិនឈ្នះក៏ព្យាយាមនិយាយខ្លះដែរដើម្បីឲ្យមហាជនបានយល់ខ្ញុំដឹងតាមើលប្រិមិត្តឃើញឯងរឿងអីមិនការរៀបចំអូឲ្យតើលពូផានវណ្ណៈគាត់ចាប់ផ្ដើមវាយបហាខ្ញុំឲ្យចាំមើលបាទក្រុមគាត់បាទចេញមកហើយបន្តអាខ្ញុំអត់និយាយប៉ះពាល់ក៏មកដែរអូជេរខ្ញុំទុំកាន់តែជេរកាន់តែមានអ្នក like TV Facebook កាន់តែច្រើនកាន់តែជេរកាន់តែមានអ្នក follow account Facebook ខ្ញុំកាន់តែច្រើនអរគុណលោកពូដែរបានជេរខ្ញុំហ่ะតែលោកពូជេរនេះជេរដើម្បីជន់ប្រលិចក៏ខ្ញុំត្រូវតបតវិញខ្លះដែរលោកពូដែរមើលឃើញអំពើល្អរបស់ TV Facebook ទេលោកពូមើលឃើញនៅចំណុចអាក្រក់ហើយយកមកចំណុចដែរគ្នាខ្វះខាតហ្នឹងមិនមែនយកគ្នាមិនមិនមែនយកគ្នាមករិះគន់ដើម្បីស្ថាបនាយកអាចំណុចខ្វះខាតរបស់ខ្ញុំយកមកដោះជន់ប្រលិចមកហើយវាយប្រហារឲ្យគេជេរខ្ញុំមកបើលោកពូរិះគន់ខ្ញុំនៅក្នុងនៃស្ថាបនាខ្ញុំទទួលយកដោយលោកពូសេថាខ្ញុំអ្នកញុះញង់ឲ្យប្រជាពលរដ្ឋវាយចឹងលោកពូមានឯកសារមានភស្តុតាងត្រឹមត្រូវទេនេះច្បាប់នៅស្រុកខ្មែរគឺម្បាក់ណាដែលម្បាក់ប្រឹងផ្ដាល់គ្នាណា
ដោយសារខ្ញុំមានខ្ញុំគ្មានខ្នងគ្មានបាក់គ្មានពួកអញ្ចឹងម្បាក់ប្រឹងផ្ដាល់ណាសាកលោកពូនិយាយប៉ះចំអ្នកដែលគេមានខ្សែមានខ្នងមានបាក់មានពួកមើលដោយសារខ្ញុំអត់មានខ្សែហ្នឹងហើយបានខ្ញុំម្បាក់អោផ្លូវច្បាប់ជាមួយនឹងលោកពូណាលោកពូចោទថាខ្ញុំអ្នកញុះញង់តាមផ្លូវច្បាប់ខ្ញុំអាចប្តឹងលោកពូបានបាត់ទៅហើយចំណុចណាដែលលោកពូចោទថាខ្ញុំអ្នកញុះញង់លោកពូទៅរកមើលផុសតាំងនឹងឯកសារមកបន្តិចមើលព័ត៌មានតនហេតុការដែលខ្ញុំផ្សាយខ្ញុំមិនមែនផ្សាយថាចុះបើប្រជាពលរដ្ឋគាត់ប្រាប់ថាបុកគេងាប់មិនឲ្យខ្ញុំផ្សាយថាងាប់ហើយខ្ញុំមានអត់តាមព័ត៌មាននឹងណាខ្ញុំតាមរហូតខ្ញុំតាមធ្វើការអាប់ដេតរហូតធ្វើការអាប់ដេតរហូតតាំងពីអ្នកដែលបានប្រព្រឹត្តអំពើហិង្សាលើគាត់ហើគាត់អត់បានបុកគេស្លាប់ទេនេះជាការនិយាយខុសហើយជាការបំពោងព័ត៌មានរបស់បងប្អូនប្រជាពលរដ្ឋដែលបានប្រើប្រាស់ហិង្សាទៅលើគាត់ខ្ញុំបានផ្សាយព័ត៌មានបន្តរហូតតែលោកពូអត់លើកយកមកនិយាយទេលោកពូលើកយកតែអារឿងដែលខ្ញុំផ្សាយព័ត៌មានបាក់ថំហ្នឹងយកមកនិយាយហើយចោតប្រកាន់រហូតតែបីចោតជន់ប្រលិចរហូតគោម្ដងលោកពូមានតែមួយទេតែខ្ញុំមើលឃើញលោកពូរួមជាមួយនឹងក្រុមរបស់លោកពូគឺចង់បំផ្លាញ TV Facebook និងចង់លុបបំបត្តិ TV Facebook ចោលហ្មងបើលោកពូរិះគន់ក្នុងនៃស្ថាបនាមែនណាលោកពូគួរតែរិះគន់ក្នុងនាមលោកពូជាមនុស្សចាស់លោកពូខ្មាស់គេទេដែលលោកពូឆ្លោះជាមួយនឹងក្មេងនេះបើសិនជាខ្ញុំក្មេងពៀលដោយលោកពូនិយាយមែនណាដែលលោកពូហៅខ្ញុំអាពៀលហៅខ្ញុំអាក្មេងស្អីណាសពគ្រប់បែបយ៉ាងណាអាបមៀចបលែងភ្លើងអីប្រាប់លោកពូខ្ញុំក៏មានការគ្រប់គ្រងពីមហាជនច្រើនដែរខ្ញុំនឹងវាយបកទៅលើលោកពូដោយអសិលធម៌ដោយលោកពូវិញហើយតែនេះខ្ញុំនៅគោរពលោកពូនៅឡើយទេក្នុងនាមលោកពូចាស់ទុំហើយអាយុច្រើនជាងឪពុករបស់ខ្ញុំអាសូរតាខ្ញុំនឹងធ្លាប់ទៅតាមឈ្នាននេះគាត់ប្រិមិត្តមានដែរឃើញថាខ្ញុំតាមឈ្នាននេះគាត់មុននេះអត់ដែរទេប្រិមិត្តជួយខមមិនម្នាក់មួយមកប្រិមិត្តជួយខមមិនម្នាក់មួយមកថាតើធ្លាប់ឃើញ TV Facebook ទៅតាមឈ្នាននេះនឹងបំផ្លាញលោកពូផានវណ្ណៈមុននេះអត់ដែរទេហ្នឹងហើយបងធីបងសេរីធីសបានថាគាត់អធិស្ស្រ័យឲ្យមកឯងគាត់ស្អីបាទអរគុណបងស្រីអរគុណបងអូនស្រីធីសបានថាខ្ញុំហៅបងអូនស្រីចុះព្រោះអីគាត់អាយុបងអូនខ្ញុំមើលខ្ញុំដឹងថាបងអូនព្រោះអីគាត់ទៅតែ20ជាងអីទេតាមខ្ញុំមើលខ្ញុំ30ជាងហើយខ្ញុំអរគុណអរគុណសម្រាប់ការយល់យោគខ្មែរនិងខ្មែរដូចគ្នាហើយក៏អរគុណដល់បងប្រុសលឹមជីវថាសង្ឃឹមថាបងនឹងមិនប្រកាន់អ្នកកសែតដូចគ្នាទេខ្ញុំនិយាយគឺមហាជនទាំងអស់គាត់បានដឹងហើយថាអង្គភាព Fresh News របស់បងបាទគឺ TV Facebook ខ្ញុំមិនអាចទៅប្រៀបផ្ទឹមជាមួយនឹងបងបានទេបើប្រៀបផ្ទឹមជាមួយនឹងបងបានមិនមែនគេជេរ TV Facebook រាល់ថ្ងៃទេបាទហើយមានមន្ត្រីក្រក់លពៅមួយចំនួនវាយប្រហារ TV Facebook រាល់ថ្ងៃទេបាទមហាជនទូទាំងពិភពលោកអ្នកណាគេក៏ដឹងដែរថាអង្គភាព Fresh News របស់បងសម្ដេចលោកគ្រប់តរហើយនឹងសរសើរមិនដាច់ពីមាត់បាទ TV Facebook ខ្ញុំសម្ដេចលោកមិនដែរសរសើរឬក៏និយាយនៅក្នុងកម្មវិធីណាមួយទេអញ្ចឹងបានធ្វើឲ្យមន្ត្រីក្របលពៅមួយចំនួនហើយនឹងមន្ត្រីនៅក្នុង Facebook ក្របលពៅបាទរួមជាមួយនឹងបាទមនុស្សមួយចំនួនបាទតែងតែវាយប្រហារមកលើ TV Facebook ខ្ញុំដោយសារតែដឹងថាខ្ញុំមិនមានខ្នងមួយឯងអីទេបាទมันមានក្នុងឯងអីទេបាទអរគុណនេះកញ្ញាធីសវណ្ថាបាទដែលគាត់បានបោះแชร์វីដេអូរបស់ខ្ញុំឯគាត់ថាសូមអរគុណលោកសវណ្ថា TV Facebook ដែលទទួលស្គាល់កំហុសការចោទប្រកាន់មកលើខ្ញុំបាទខ្ញុំមិនប្រកាន់ទេហើយខ្ញុំអធិស្ឋានជូនលោកអរគុណបងអូនស្រីធីសវណ្ថាដែលចេះយល់យោគខ្មែរដូចគ្នាបាទដែលចេះអធិស្ឋានខ្មែរដូចគ្នាបាទព្រោះអីខ្ញុំក៏ជាខ្មែរបងអូនស្រីក៏ជាខ្មែរបាទហើយយើងបង្កើតអង្គភាពនិងបង្កើត Facebook នេះឡើងគឺដើម្បីខ្មែរយើងចេះរួមរួមគ្នានិងស្រឡាញ់គ្នាបាទដែលចេះលើកដែលចេះស្រឡាញ់គ្នាដើម្បីឲ្យខ្មែរយើងចេះរួមគ្នាកុំឲ្យខ្មែរយើងស្អប់គ្នានិងរើសអើងគ្នាមានចំណុចខ្លះមនុស្សយើងមិនអាចល្អគ្រប់10ទេបាទដូចឆាវឆាវគាត់និយាយយ៉ាងថាមនុស្សមិនមែនជាទេវតាអ្នកណាមួយដែលមិនធ្លាប់ធ្វើខុសបាទសំខាន់ឲ្យតែខុសហើយចេះកែបានគេហៅថាមនុស្សពិតប្រកបមនុស្សល្អពិតប្រកបដូចខ្ញុំអញ្ចឹងខ្ញុំធ្វើខុស
ខ្ញុំនិយាយទៅប៉ះពាល់បងអូនស្រីដោយអចេតនាបាទខ្ញុំសុំទោសបងអូនស្រីជាសាធារណៈបាទសូម្បីតែខ្ញុំនិយាយទៅប៉ះពាល់បងប្រុសលឹមឈីវថាដែលជាCEO របស់អង្គភាព Fresh New ខ្ញុំក៏បានសុំទោសគាត់ជាសាធារណៈបាទប៉ុន្តែជាមួយនឹងលោកពូផានវណ្ណៈខ្ញុំមិនដឹងថាសុំទោសគាត់យ៉ាងម៉េចទេបាទព្រោះអីគាត់មិនមែននិយាយមកគាត់មិនមែនទុកឱកាសឲ្យខ្ញុំសុំទោសគាត់ទេឬក៏ទុកឱកាសឲ្យខ្ញុំកែកំហុសទេគាត់និយាយមកឃ្លាមកឃ្លាមកគាត់សរសេរមកឃ្លាមកឃ្លាមកគឺដើម្បីបំផ្លាញខ្ញុំហ្មងអញ្ចឹងខ្ញុំមិនដឹងថាទៅរោពាកមិនសុំទោសគាត់ទេហើយមិនដឹងថារោពាកមិនទៅបញ្យលគាត់ទេខ្ញុំមិនដឹងថារោពាកមិនទៅបញ្យលគាត់ទេអញ្ចឹងខ្ញុំមានថាខ្ញុំអត់តបតយូរហើយអ្នកដែលតាមដានខ្ញុំមើលទៅខ្ញុំមិនដែលតបតទេខ្ញុំមិនតបតដែរខាតលោកពូផែនវណ្ណៈវាយខ្ញុំមិនក្រោយគ្រាន់តែលើកមុនខ្ញុំតខមមិនគាត់មកបន្តិចណាគាត់គម្រាមរកផ្ទះកភ្លៀងខ្ញុំដល់ផ្ទះគ្រាន់តែខ្ញុំយកសម្ដីគាត់មនុស្សចាស់សមអត់គ្រាន់តែខ្ញុំយកសម្ដីតែគាត់ធ្លាប់ចោលប្រកាន់ខ្ញុំនៅក្នុងវីដេអូឡាយនៅក្នុងការសរសេររបស់គាត់គាត់សិតតែខមមិនថានេះផ្សាយចំលោកទីចម្រើនកសលផ្កាយមួយបើផ្សាយប៉ះចំគាត់គាត់មកផ្ទះកភ្លៀងខ្ញុំដល់ផ្ទះខ្ញុំមើលឃើញទាំងអស់ឲ្យខ្ញុំសតស្គ្រីនទុកជាឯកសារទាំងអស់គាត់និយាយក្នុងវីដេអូថាពួកខ្ញុំនឹងជាអ្នកស៊ីឈ្នួលលុបផ្កាយ2បានផ្សាយជេរលុបផ្កាយ1ទីចម្រើនកសលហើយគាត់វាយប្រហាមកលើខ្ញុំរហូតខ្ញុំអត់ដែរតបតទេដោយសារខ្ញុំគិតថាគាត់មនុស្សចាស់ខ្ញុំគ្រាន់តែយកអាពាកថាខ្ញុំស៊ីឈ្នួលអាពាកថាខ្ញុំចេះថាខ្ញុំចុះអាពាកប្រមាថរបស់គាត់ហ្នឹងយកមកសរសេរទៅបកគាត់វិញថាតើខ្ញុំចង់ដឹងថាតើគាត់មានអារម្មណ៍ម៉េចនៅពេលដែលគាត់មើលងាយខ្ញុំនេះចុះខ្ញុំយកពាកដែលគាត់សរសេរទាំងអស់ហ្នឹងយកទៅនិយាយដាក់គាត់វិញចាំមើលគាត់ខឹងអត់ខឹងមែនចង់មកផ្ទះកភ្លៀងខ្ញុំដល់ផ្ទះចង់មកផ្ទះកភ្លៀងខ្ញុំដល់ផ្ទះសិតតែប្រកាសរផ្ទះខ្ញុំទៀតខ្ញុំសស្គ្រីនទុកប៉ឹងខ្ញុំប៉ឹងនៅសួរមកផ្ទៃនឹងប៉ឹងនៅកងរាជរដ្ឋទាំងអស់ដល់លពូសាមន្ធឿនអញ្ចឹងទៅជឿតាមគេចាក់ជែកចាក់ស្គរបងប្រុសសាមន្ធឿនខ្ញុំមិនមែនទើបតែស្គាល់គាត់ណាស្គាល់គាត់យូរហើយតែជឿតាមគេចាក់ជែកចាក់ស្គមមកថាអីណាខ្ញុំនឹងបួលគាត់វាយដាក់ក្រាមមឈូសអីណាស្ដាប់មើលមើលខ្ញុំវាបានបួលអត់ខ្ញុំគ្រាន់តែទៅប្រាំផ្ញើទៅលោកពូផែនវណ្ណៈដែលបាប់ឡើងចូលចិត្តវាយបាប់ឡើងចូលចិត្តប្រើប្រាស់ហឹង្សាបាប់ឡើងចង់តែកភ្លៀងខ្ញុំថាបើសិនជាចង់ឲ្យត្រូវច្បាប់ឡើងសៃវៀនទៅដាក់ពាកទៅដាក់ក្រាមមឈូសក៏បានដែរដើម្បីឲ្យត្រូវច្បាប់កុំឲ្យវាយខ្ញុំខុសច្បាប់ខ្ញុំអត់មានបានយេប៉ះពោះបងសានធឿនទេហើយប្រិមិត្តមើលទៅថាតើការដែលគេមកសង្គ្រប់ចង់បំផ្លាញ TV Facebook ហ្នឹងជាប្រព័ន្ធឬក៏ជាយ៉ាងម៉េចបាទចេញអស់ហើយបាទតួចេញហើយបាទចេញគ្រប់តួហើយបាទចេញគ្រប់តួហើយបាទលោកផែនវណ្ណៈអូខ្សែបាទនៅក្នុងចង្កោមរបស់គាត់ហ្នឹងបាទចេញមកអស់ហើយទាំងលោកសានមន្ទឿនអីទាំងខ្ញុំអត់បានប៉ះពាល់អីសោះក៏មកចេញមកដើរតួដែរបាទឥឡូវនេះឃើញលោកណាមួយទៀតឈ្មោះស្អីគេរតនៈអីបាទចេញមកជេរខ្ញុំហៅខ្ញុំសត្វតាឆ្កួតអាឡប់ចេញមកអស់ហើយចេញមកអស់ហើយបាទនៅមានចេញបន្តទៀតខ្ញុំដឹងថានៅមានចេញតួតួជាច្រើនបន្តទៀតតែខ្ញុំកំដរខ្ញុំនិយាយមែនខ្ញុំសុកចិត្តជាប់គុកឲ្យតែខ្ញុំបាននិយាយហើយនិយាយការពិតពីសង្គមព្រោះអីខ្ញុំមិនបានទៅប្រមាថមើងងាយអ្នកណាទេសូម្បីតែខ្ញុំនិយាយសម្ដេចបាទក៏ខ្ញុំមិនបានទៅប្រមាថលោកដែរលោកគ្រប់គ្រង Fresh New មែនបាទបជាពលរដ្ឋនៅទូទាំងប្រទេសណាគេមិនដឹងថាលោកគ្រប់គ្រង Fresh New បាទបើលោកទៅណាមកណាតែងតែសរសើរមិនដាច់ពីមាត់ពីអង្គភាព Fresh New បាទមិនបាច់ខ្ញុំនិយាយក៏មហាជនទូទាំងប្រទេសគេដឹងដែរគាត់មានដែរនិយាយ TV Facebook ណាអឺបើគាត់គ្រប់គ្រង Fresh New មកឲ្យខ្ញុំនិយាយថាលោកគ្រប់គ្រង Fresh New ឲ្យថាគ្រប់គ្រងខ្ញុំមិនកើតខ្មាស់មហាជនឲ្យខ្មាស់ខ្មាស់អ្នកកសែតផ្សេងផ្សេងផងមើលលោកម្ដាយបានសរសើរ TV Facebook ផងអញ្ចឹងខ្ញុំដឹងថាបងលឹមឈីវថាក៏គាត់មិនមកយុទូអូដំណើរខ្ញុំដែរខ្ញុំមានតែសរសើរបងវិញទេដែលមានប្រមុខថ្នាក់ដឹកនាំលោកគ្រប់គ្រងលោកសរសើរមិនដាច់ពីមាត់បើថា TV Facebook ខ្ញុំបង្កើតមកជិត5ឆ្នាំហើយប្រមុខថ្នាក់ដឹកនាំលោកម្ដាយយកទៅនិយាយឬក៏សរសើរមកបន្តិចទេអញ្ចឹងសមត្ថភាពខ្ញុំអត់មានអីទៅប្រៀបផ្ទឹមជាមួយនឹង Fresh New ទេ
បើព្រៀបផ្ទឹមនឹង fresh new បានមែនមិនមែនគេវាយខ្ញុំមុខវាយខ្ញុំក្រោយវាយខ្ញុំឆ្វេងវាយខ្ញុំស្ដាំវាយខ្ញុំចំហៀងវាយខ្ញុំមិនអោយស្ទើរតែងើបមុខមិនរួចទេដោយសារតែខ្ញុំបាទម្នាក់ឯងដោយសារខ្ញុំម្នាក់ឯងហ្នឹងឯងបានគេវាយមុខវាយក្រោយវាយឆ្វេងវាយស្ដាំហ្នឹងហើយខ្ញុំទៅសើបងវិញទេហើយខ្ញុំសង្ឃឹមថាបងនឹងមិនយកទោសអូសដំណើបងអូនទេបើបងយកទោសអូសដំណើមែនបងប្រហែលជាប្រកាន់ខឹងបងអូនមកទៅហើយតែរហូតមកដល់ពេលនេះខ្ញុំអត់ទាន់ឃើញបងប្រុសលឹមឈីវថាគាត់ប្រកាន់ខឹងខ្ញុំទេបាទព្រោះគាត់ដឹងថាខ្ញុំនិយាយដោយអចេតនាខ្ញុំនិយាយដោយមិនបានព្រៀងទុកវាជាកំហុសអចេតនាអញ្ចឹងខ្ញុំសូមខ្ញុំខុសខ្ញុំសូមទោសបងខ្ញុំជាមនុស្សបែបហ្នឹងខ្ញុំគឺជាមនុស្សម្នាក់ដែលហ៊ានស៊ីហ៊ានសងហើយហ៊ានខុសគឺហ៊ានលើកដៃសុំទោសតែបើខ្ញុំមិនខុសណាគឺខ្ញុំមិនសុំទោសទេខ្ញុំសុខចិត្តស្លាប់ក៏មិនសុំទោសដែរស្លាប់ក៏មិនសុំទោសដែរប៉ុន្តែបើខ្ញុំខុសខ្ញុំសុំទោសខ្ញុំជាមនុស្សបែបហ្នឹងបាទខ្ញុំជាមនុស្សម្នាក់ដែលម្រាមដៃដប់ខ្ញុំនេះបើសិនជាបងប្អូនប្រជាពលរដ្ឋជួបខ្ញុំនៅខាងក្រៅបាទខ្ញុំតែងតែជម្រាបសួរនិងសំពះគេគ្រប់គ្នាដែលជួបខ្ញុំនៅខាងក្រៅឲ្យតែគេហៅខ្ញុំមិនថាគេហៅខ្ញុំអឺអាសវណ្ណធីឬក៏អាប្អូនសវណ្ណធីទេខ្ញុំតែងតែសំពះគេហើយនៅពេលដែលគេសុំខ្ញុំថតរូបនៅខាងក្រៅខ្ញុំតែងតែសំពះនិងអរគុណគេគ្រប់នាទីខ្ញុំមិនដែលគិតថាការសំពះនេះគឺជាការអន់ទេព្រោះអីវប្បធម៌ខ្មែរយើងការសំពះគ្នាទៅវិញទៅមកគឺថ្លៃថ្នូរណាស់គឺថ្លៃថ្នូរណាស់ព្រោះអីការសំពះនេះគឺជាការគោរពគ្នាទៅវិញទៅមកហើយក៏ជាប្រពៃណីរបស់ខ្មែរយើងផងដែរដែលចេះសំពះដែលចេះសុំទោសដែលចេះអធិស្ឋានឲ្យគ្នាទៅវិញទៅមកខ្មែរយើងអត់មានពូជជន់ប្រលិចអត់មានពូជកັບសម្រាប់អត់មានពូជប្រើប្រាស់ហឹង្សាទៅលើគ្នាទៅវិញទៅមកទេសម្ដេចប្រមុខថ្នាក់ដឹកនាំគឺសម្ដេចតេជោនិងមន្ត្រីថ្នាក់ដឹកនាំរបស់លោកបានធ្វើការរំដោះប្រទេសចេញពីរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមគឺរបបប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃគឺលោកស្អប់អាការប្រើប្រាស់អំពើហឹង្សានិងស្អប់ខ្មែរសម្រាប់ខ្មែរគ្នាឯងនឹងហើយបាទបានលោកព្យាយាមរំដោះប្រទេសឲ្យមានសុខសន្តិភាពដូចរាល់ថ្ងៃតែរាល់ថ្ងៃនៅមានតែមនុស្សមួយចំនួននិងបុគ្គលមួយចំនួនទេដែលបែកចេញពីអពតមកឲ្យវបឡើងអាងបាញ់វបឡើងអាងវាយវបឡើងអាងទះកភ្លៀងវបឡើងអាងគំរាមវបឡើងអាងកំទេចគេបើសម្ដេចលោកម្ដាយមានទេខ្ញុំមើលឃើញមែនសម្ដេចលោកម្ដាយទៅចង់បំផ្លាញអ្នកណាទេលោកតែងតែប្រាប់ណែខុសហើយសូម្បីតែអ្នកព័ត៌មានមួយចំនួនដែលផ្សាយរឿងលោកខុសក៏លោកម្ដាយទៅប្តឹងផ្ដាល់អីដែរលោកតែងតែឲ្យបំភ្លឺហើយឲ្យធ្វើការបកស្រាយជុំវិញការផ្សាយខុសរបស់អ្នកកសែតព្រោះអីលោកដឹងថាអ្នកកសែតគ្រប់រូបមិនអាចដឹងគ្រប់ជ្រុងជ្រោយបានទេទើបប្រមុខថ្នាក់ដឹកនាំលោកមិនដែរទៅប្រកាន់ឬក៏យកទោសអូសដំណើរជាមួយនឹងអ្នកកសែតទេបាទជាមួយនឹងបងប្រុសសាមធឿនមិញមានអ្នកខមមិនថាគាត់អំបួលខ្ញុំវាយគ្នាអីខ្ញុំមិនដែរទៅតបតោអីមួយគាត់ទេខ្ញុំគ្រាន់តែនិយាយថាគាត់ល្អៀសខ្លួនខ្លួនឯងហើយចាប់ដាក់ខ្លួនខ្ញុំនិយាយដាក់អ្នកនេះគាត់យកមកដាក់ខ្លួនឯងបាទហើយជាពិសេសខ្ញុំមើលតែគាត់ច្បាស់ជាមានណាគេញុះញង់ហើយបាទគាត់ចេះតែមកខំខ្ញុំហ៎បាទព្រួយខ្ញុំជាមួយនឹងបងប្រុសសាមធឿនព្រៃមើលធ្លាប់មើលហើយខ្ញុំមានដែរទៅឆ្លុះប្រកែកអីមួយគាត់ពីមុនមកគាត់សើហៅខ្ញុំសើអាប្អូនធွာសើថាខ្ញុំនឹងល្អហើយមិនឥឡូវមិនបានគាត់មកព្យាយាមវាយប្រហារខ្ញុំដែរមានតែហេតុផល2ទេគឺការញុះញង់ហើយនឹងភាពច្នៃព្រៃមិត្តចាំព្រៃមិត្តចាំសំដីខ្ញុំទៅថាមនុស្សដែលវាយប្រហារគេគឺមានតែ2ចំណុចឯងទី1មានការញុះញង់ទី2ដោយសារតែភាពច្នៃឃើញគេល្បីជាងខ្លួនឃើញគេខ្លាំងជាងខ្លួនឃើញគេមានការគ្រប់គ្រងជាងខ្លួនអញ្ចឹងគ្មានអីក្រៅពីព្យាយាមជន់ប្រលិចនិងវាយប្រហារគេទេ
ខ្ញុំមិនទៅតបតអីមួយគាត់ទេគាត់បកកែខាងវាយគាត់បកកែខាងនេះអីខ្ញុំអត់ហ៊ានទេគាត់ថាមនុស្សខ្ញុំខ្ញុំមិនដែលចេះខ្លាចទេនិយាយធោះអត់ចេះខ្លាចទេបើខ្ញុំខ្លាចខ្ញុំមិនមែនមកបកកើតអង្គភាពព័ត៌មានទេខ្ញុំមិនដែលខ្លាចគេវាយគ្រាន់តែខ្ញុំគិតថាការវាយការប្រើប្រាស់អំពើហិង្សាវាគឺជារឿងខុសច្បាប់អញ្ចឹងបើចង់ឲ្យត្រូវច្បាប់ឡើងសៃវៀនទៅវាត្រូវច្បាប់ហើយហើយខ្ញុំមិនដែលខ្លាចងប់ទេបើខ្ញុំខ្លាចងប់ខ្ញុំមិនមែនមកបកកើតអង្គភាពព័ត៌មានទេហើយបើខ្ញុំខ្លាចជាប់គុកក៏ខ្ញុំមិនមែនមកបកកើតអង្គភាពព័ត៌មានដែរគឺខ្ញុំអត់ខ្លាចទេគ្រាន់តែមនុស្សខ្ញុំជាមនុស្សម្នាក់បើខ្ញុំខុសគឺខ្ញុំសុំទោសតែប៉ុណ្្នឹងបាទហើយខ្ញុំដឹងច្បាស់ណាស់ថាប្រមុខថ្នាក់ដឹកនាំដែលមានសម្ដេចនាយករដ្ឋមន្ត្រីគឺលោកមិនដែលមកយកទោសអូសដំណើរជាមួយនឹងខ្ញុំទេគាត់គិតថាខ្ញុំជាក្មេងម្នាក់ដែលអាចធ្វើខ្លួនឯងបានប៉ុណ្ណេះហើយអាចពីមនុស្សដែលគេមិនធ្លាប់ស្គាល់ពីមនុស្សដែលក្រលំបាកបំផុតហើយអាចតស៊ូងើបបានប៉ុណ្ណេះបាទលោកមានតែសរសើរបើថាឲ្យលោកមកប្រកាន់និងយកទោសអូនម្នាក់ខ្ញុំអត់ជឿទេបាទលើកមុនខ្ញុំវាយប្រហារបាទវាយមែនទេខ្ញុំវាយមែនទេវាយលោកទីចម្រើនកសលមែនទេដោយសារតែខ្ញុំចង់ឲ្យមន្ត្រីមួយចំនួនទៀតដែលមានផ្កាយពាក់លើស្មាឬក៏មានសាក់ពាក់លើស្មាកុំឲ្យអាងណាក្តិចគេអត់ឈឺទេណាដល់ពេលគេក្តិចវិញអាងឈឺអាងចេះរយុទ្ធធរចុះត្រង់គាត់យកស្ព្រៃទៅបាញ់ដាក់ភ្នែកសន្តិសុខរឿងព្រំមិនតាន់ប៉ុណ្ណានេះបើកឡានបុកប្រាស់បលី2-3ខាន់ណាគេអត់ឈឺចាប់វាអីយងងារអាដាមសណីខ្លួនឯងទៅប្រើប្រាស់ទៅគម្រាមគេប៉ប៉ុណ្ណាប៉ប៉ុណ្ណីគេអត់ឈឺចាប់ទេដល់ពេលគេគ្រាន់តែបើកគៀឡានគាត់តិចតួចគាត់យកមកប្រហោះ Facebook និយាយពីរឿងឈឺចាប់និយាយពីរឿងយករយុទ្ធធម៌ចុះគេអត់ឈឺចាប់ទេអីអ្នកដែលគេបាញ់អ្នកដែលគេបាញ់ដូចគេបាញ់ស្ព្រៃដូចពូសន្តិសុខដែលគេបាញ់ស្ព្រៃដាក់ភ្នែកគាត់គេអត់ឈឺចាប់ទេអីខ្ញុំសាយខ្ញុំមិនគ្រប់ត្រមន្ត្រីដែលមានអំណាចដែលយកអំណាចរបស់ខ្លួននឹងទៅប្រើប្រាស់ខុសពីគោលការណ៍នឹងការដឹកនាំរបស់ប្រមុខថ្នាក់ដឹកនាំដែលលោកបានខំកសាងប្រទេសតាំងពីបាតដៃតទេតាំងពីភ្លើងសង្គ្រាមខ្ញុំមិនគ្រប់ត្រមន្ត្រីមួយចំនួនដែលបានបំផ្លាញស្រុកឆ្នោតរបស់ថ្នាក់ដឹកនាំដែលលោកខំប្រឹងកសាងទេសម្ដេចលោកខំដើរសំពះអង្វរប្រជាពលរដ្ឋនិងសម្ដេចលោកខំដើរយកចិត្តបងប្អូនប្រជាពលរដ្ឋណាស់ដើម្បីឲ្យបោះឆ្នោតនឹងគ្រប់ត្រលោកប៉ុន្តែមន្ត្រីមួយចំនួនបែជាមិនអាណិតអាសូរលោកបែជាគិតតែបំផ្លាញស្រុកឆ្នោតរបស់លោកខ្ញុំមិនគ្រប់ត្រទេណាខ្ញុំមិនគ្រប់ត្រទេបើមន្ត្រីល្អខ្ញុំសេថាល្អតាខ្លាចតែមន្ត្រីអាក្រក់ណាតែមន្ត្រីប្រព្រឹត្តរឿងអាក្រក់នៅក្នុងសង្គមគឺខ្ញុំផ្សាយហើយហើយខ្ញុំមិនដែលទៅផ្សាយឲ្យគេងប់ទេខ្ញុំគ្រាន់តែជួយកែតម្រូវនៅចំណុចអវិជ្ជមានរបស់ពួកគាត់ខ្ញុំគ្រាន់តែសួរទៅគាត់តើខ្ញុំគ្រាន់តែសួរទៅគាត់ថានេះសំណាងហីហើយលោកពូចេះឈឺចាប់ដែរអីគ្រាន់តែគេបើកឡានគៀលោកពូប៉ុណ្ណឹងចុះថ្ងៃមុនលោកពូទៅបាញ់ស្ព្រៃដាក់គេលោកពូគេអត់ឈឺចាប់ទេអីខ្ញុំអត់មានទៅប្រកាន់អីទេខ្ញុំអត់មានអីទៅខ្វល់ផងព្រោះខ្ញុំដឹងថាពួកគាត់បាទកំពុងតែ1ស៊ី10មួយខ្ញុំហ៎កំពុងតែពួតដៃគ្នាដើម្បីបំផ្លាញខ្ញុំហ៎ទាំងខ្ញុំអត់ខ្វល់បាទគាត់ឡាយនិយាយរឿងអីគេអត់សូវមើលហ្នឹងនិយាយតែរឿងសវណ្ណធីចឹងច្បាស់ខ្ញុំនិយាយថាបើខ្លាំងស្វែងរកភាពល្បីល្បាញខ្លួនឯងទៅមិនបាច់ខ្ចីចដៅខ្ញុំឡើងទេដូចជាដេវីតគាត់និយាយចឹងបើខ្លាំងព្យាយាមទៅយកព័ត៌មានទាន់ហេតុការណ៍ដើម្បីបំរើអារម្មណ៍ប្រជាពលរដ្ឋទៅ
មិនបាច់មកខ្ចីចដើខ្ញុំឬក៏មកជេរខ្ញុំដើម្បីយកភាពល្បីល្បាញទេអើណាចាំបាច់មកបំផ្លាញខ្ញុំទេខំខ្លួនឯងទៅខំប្រឹងយកព័ត៌មានខំប្រឹងនិយាយអ្វីដែរឲ្យប្រជាពលរដ្ឋគាត់គ្រប់គ្រងទៅមិនបាច់មកព្យាយាមជេរខ្ញុំទេខ្ញុំអត់មានបានទៅធ្វើអីទេខ្ញុំអត់ហ៊ានតបតមួយគាត់ទេព្រៃវាស្ដាប់ទៅនេះអត់ទៅនិយាយអីមួយគាត់ទេខ្ញុំអត់ចេះផឹក ABC និយាយទេគាត់ទេខ្ញុំអត់ចេះសង្វឹងបាននិយាយទេហើយតែពេលសង្វឹងទៅខ្លាំងហើយស្វាងសង្វឹងទៅអាងជួបនៅក្រៅអើអាបងធွာអើអានេះអើចេះចេះចេះទេខ្ញុំអត់ចេះពេលសង្វឹងទៅខ្លាំងហើយពេលស្វាងសង្វឹងទៅនេះហើយលើកមុនហ្នឹងសង្វឹងឃើញជេរថ្នាក់ដឹកនាំជេរកូនថ្នាក់ដឹកនាំគេវាយខ្នោះយកដាក់នៅការិយាល័យប៉ូលីសចរាចរណ៍ហើយអាងសុំទូស្វាងសង្វឹងអញ្ចឹងបានខ្ញុំខ្ជិលតខ្ញុំអត់ចេះយកស្រាធ្វើមន្ត្រីមុខឯងជីវិតសវណ្ណធិអត់ចេះផឹកទេសូមបីតាបិយាមកកំប៉ុងអត់ចេះផឹកផងនិយាយត្រង់អញ្ចឹងខ្ញុំអត់ចេះទៅតបតជាមួយនឹងអ្នកដែលសង្វឹងទេនឹងទៅតបតចំណេញអីគាត់អាងអីនិយាយថាសង្វឹងហ្នឹងអាប្អូនអើយស្រាអ្នកនិយាយហ្នឹងមិនមែនបងអ្នកនិយាយទេអញ្ចឹងខ្ញុំជឿទៅតបតណាបើខ្ញុំខ្ញុំនិយាយខ្ញុំដឹងថាមិនមែនស្រាអ្នកនិយាយគឺខ្ញុំអ្នកនិយាយអញ្ចឹងខ្ញុំនិយាយខុសខ្ញុំសុំទោស